ទីបំផុតធឿនធេរ៉ាខ្លាយជាម្ចាស់ខ្សែក្រវ៉ាត់IPCC គុនខ្មែរ World Champion បន្ទាប់ពីផ្ដួលកីឡាករប្រេស៊ីលធីអាហ្គោនៅចុងទឹកទី4ប្រិយមិត្តជាទីមេត្រីនារីត្រីថ្ងៃទី 11 ខែកុម្ភៈឆ្នាំ 2023 ក្នុងសង្វៀនប្រកួតដណ្ដើមខ្សែក្រវ៉ាត់លំដាប់ពិភពលោកដែលរៀបចំឡើងនៅទឹកដីនៃខេត្តស្វាយរៀងកីឡាករប្រដាល់គុនខ្មែរធឿនធេរ៉ា កូនសិស្សរបស់អធិរាជកែងឆែចង្គង់ហោះអេពូថងបានទទួលជ័យជំនះក្លាយជាម្ចាស់ខ្សែក្រវ៉ាត់ IPCC គុនខ្មែរ World Champion ពិតជាក៏ក្រើកមេឃរញ្ជួយប្រធរនីខណៈដែលកីឡាករធឿនធេរ៉ាបានផ្ដួលកីឡាករប្រេស៊ីលធីអាហ្គោនៅចុងទឹកទី 4 ដោយគ្រូពេទ្យបញ្ឈប់ការប្រកួតព្រោះកីឡាករប្រេស៊ីលធីអាហ្គោរងរបួសក្បាលខ្លាំងពេកជ័យជំនះរបស់ធឿនធេរ៉ាបានធ្វើឲ្យមហាជនភ្លុកទឹកភ្លុកដីសម្ដែងអារម្មណ៍សាទរ នឹងកោតសរសើរមិនដាច់ពីមាត់លទ្ធផលដ៏មុតស្រួចនេះក៏ជាមុខមាត់ដ៏ត្រចះត្រចង់សម្រាប់កម្ពុជាដូចគ្នាបង្ហាញឲ្យពិភពលោកបានដឹងថាកូនខ្មែរមិនធម្មតាកូនខ្មែរពិតជាអស្ចារ្យខ្មែរគ្រប់គ្នាលើកដំកើងគួររំលឹកផងដែរថាកាលពីចុងឆ្នាំ 2022 កន្លងទៅថ្មីៗនេះកីឡាករប្រដាល់គុនខ្មែរធឿនធេរ៉ាក៏ដណ្ដើមបានខ្សែក្រវ៉ាត់និងពានស្ដេចថៃនៅក្នុងសង្វៀនថៃហ្វៃដោយផ្ដួលកីឡាករថៃចាស់វស្សាសៃយុគក្នុងទឹកទី 1